ក្នុងវីដេអូនេះមកប្រាប់អ្នកទាំងអស់គ្នាពីវិធីប្រឹងសម្រាលកូនធម្មជាតិបែបណាដើម្បីឲ្យសម្រាលលឿនហើយនឹងឆាប់ចេញមកពីព្រោះក្នុងការសម្រាលធម្មជាតិយើងសហការមួយកូនសហការមួយពេទ្យធ្វើដំណើរការនៃការសម្រាលកូនគឺរលូនអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមឈឺពូឡើងលើគ្រែពេទ្យហើយពេលនោះស្មូនបានចាប់ពី7លេខទៅគឺពេទ្យគាត់ហៅយើងឡើងទៅលើគ្រែដើម្បីត្រៀមសម្រាលហើយអញ្ចឹងពេលនោះអ្នកទាំងអស់គ្នាឡើងទៅលើលើគ្រែពេទ្យពេលដែលគាត់អត់ទាន់ចេញមកគឺពេទ្យគាត់អត់ទាន់ធ្វើអីយើងទេគឺគាត់នៅដើរទៅមកកន្លែងចំជើងយើងដើម្បីមើលថាតើកូនយើងរបស់យើងចេញមកដល់កន្លែងណាហើយមួយវិញទៀតបើសិនអ្នកទាំងអស់គ្នាឈឺអ្នកទាំងអស់គ្នាអាចគេងផ្អៀងនៅក្នុងការគេងផ្អៀងអ្នកទាំងអស់គ្នាអាចជួយជួយកាត់បន្ថយការឈឺឧទាហរណ៍ថាកំពុងតែពេលនោះស្មូនទៅថាឈឺខ្លាំងមែនទេហ្មងអ្នកទាំងអស់គ្នាផ្អៀងផ្អៀងផ្អៀងដើម្បីកាត់បន្ថយការឈឺតែក្នុងលក្ខខណ្ឌមួយទៀតនៅពេលអាចបើកបានដល់8លេខឬក៏9លេខហើយឈឺពេលណាផ្ងាពេលហ្នឹងគឺឆាប់ចេញមកពេលហ្នឹងដូចរបៀបយើងឆ្វេងស្ដាំឆ្វេងស្ដាំធ្វើឲ្យកូនរបស់យើងឆាប់ចេញមករបៀបនៃការប្រឹងអ្នកទាំងអស់គ្នាពេលពេលថាអូនប្រឹងអ្នកទាំងអស់គ្នាអឺបច្ចុប្បន្នពេលខ្ញុំសម្រាប់ឲ្យមុនគឺមានជាទីកាន់ជាទីកាន់សងខាងចឹងយើងគឺហែកហើយយើងកាន់ជាទីសងខាងបែបនេះសំខាន់ដៃរបស់យើងនេះកុំអត់ឲ្យកងុកអញ្ចឹងទេត្រូវឲ្យត្រង់ឲ្យត្រង់អត់ឲ្យកងុកហើយកុំភ្លេចខ្លួនថាដៃនឹងកុំកងុកទៅកងុកគឺអត់មានកម្លាំងច្រើនទៅខាងក្រោមទេដៃគឺឲ្យត្រង់មាត់របស់យើងនឹងគឺត្រូវបិទជើងប៉ុណ្ណាក៏ដោយកុំស្រែកចេញមកខាងក្រៅហើយចង្ការបស់យើងនឹងគឺត្រូវអប់ជាមួយទ្រូងបែបនេះអ្នកនរកាន់អញ្ចឹងទី1កាន់ស្ទះនឹងមកឲ្យត្រង់អប់ចង្កាទៅនឹងហើយប្រឹងហ្មងអ្នកគ្នាណាយកកម្លាំងទាំងបាមាត់បិទមាត់សំខាន់តែអ្នកនរគ្នាបើមាត់កម្លាំងនោះដូចចេញមកតាមមាត់ចឹងអញ្ចឹងឲ្យត្រង់ចង្កាឲ្យអប់ប្រឹងទៅមួយវិញទៀតមានតែគាត់សម្រាប់តែចាំកជើងខ្លួនឯងគឺដូចគ្នាកាន់កជើងខ្លួនឯងក៏បែបហ្នឹងដូចគ្នាអ្វីដែលសំខាន់គឺដៃអត់កងក់ហើយបើកាន់កជើងដឹងអត់កងក់ដៃហ្មងព្រោះយើងត្រង់កាន់ដល់កជើងយើងណាប៉ុន្តែអាចការនោះត្រូវអប់នឹងទ្រូងហ្នឹងហើយមាត់យើងត្រូវបិទហើយប្រឹងឲ្យគ្នាប្រឹងនៅពេលដែលស្មូនយើងកន្ត្រាក់ហើយកូនចាប់ដើមលមួលដូចអ្នកទាំងអស់គ្នាឈឺបត់ជើងធំចឹងនៅពេលអ្នកទាំងអស់គ្នាអត់ឈឺបត់ជើងទេអ្នកទាំងអស់គ្នាប្រឹងយ៉ាងណាក៏ប្រឹងអត់មកដែរហើយបើសិនជាប្រឹងខុសអ្នកទាំងអស់គ្នាអស់កម្លាំងកើតហើយអស់កម្លាំងលេងហ្មងហើយប្រឹងច្រើនដងដល់ពេលទៅជាមែនតើអត់មានកម្លាំងទៅប្រឹងមែនទេអញ្ចឹងពេលដែលកូនចេញមកអ្នកទាំងអស់គ្នាដូចបត់ជើងធំក្មួលចេញមកដូចគ្នាអញ្ចឹងស្មូនចាប់ដើមកត្រាក់ហើយកូនចាប់ដើមចេញមកអ្នកទាំងអស់គ្នាប្រឹងទីហ្នឹងលឿនមែនទេពេលជើងម៉ាមីគ្នាយើងប្រឹងតែ2ដង3ដងឡើងពេលអាសាថាហេតុអីកូនដំបងសោះចេះប្រឹងម៉ាមីខ្លះកូនទី1ទី2ប្រឹងតែត្រូវទេទៅមកចេះប្រឹងត្រូវនៅពេលដែលមើលវីដេអូរបស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាប្រឹងត្រូវអ្នកទាំងអស់គ្នាសម្រាលឿនអត់បាក់កម្លាំងទេដូចខ្ញុំអញ្ចឹងសម្រាលហើយ15នាទីចង់និយាយថាដូចអត់សម្រាលចង់គឺកម្លាំងនៅពេញបុកគាត់តែគេរួចខ្ញុំមកដល់កន្ទប់វិញគឺខ្ញុំងើបពកូនធម្មតាហ្មងប៉ុន្តែអ្នកដែលគាត់ប្រឹងអត់ត្រូវអ្នកទាំងអស់គ្នាគឺគាត់បាក់កម្លាំងខ្លាំងមែនទេនៅក្នុងវីដេអូនេះខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាធ្វើយ៉ាងណាកុំឲ្យពេកដូចជឿនៅពេលអ្នកទាំងអស់គ្នាត្រៀមនឹងសម្រាលធម្មជាតិអញ្ចឹងអ្នកទាំងអស់គ្នាទៅដល់ពេកគាត់មកជាឲ្យអ្នកទាំងអស់គ្នាគេងគេងហើយកថេជើងនៅក្នុងពេលហ្នឹងអ្នកទាំងអស់គ្នាគេងអ្នកទាំងអស់គ្នាក៏អ្នកទាំងអស់គ្នាគេងគឺគេងក្រោមបែបហ្នឹងអ្នកទាំងអស់គ្នាយកដៃនេះអ្នកទាំងអស់គ្នាយកដៃឆ្វេងសូមចូលក្រោមគូខាងឆ្វេងខ្ញុំក៏លើកអ្នកទាំងអស់គ្នាសុមើលគាត់អ្នកទាំងអស់គ្នាដៃឆ្វេងហ្នឹងណាសូមចូលក្រោមគូខាងឆ្វេងបែបនេះហើយនៅដៃស្ដាំសូមចូលក្រោមគូខាងស្ដាំបែបនេះសម្រាប់ការសូបអត់ផ្ងាទេគឺសូបកាត់សូបកាត់បែបនេះនៅអ្នកទាំងអស់គ្នាសូបគឺមានអារម្មណ៍ថាគាត់ទាំងអស់គ្នាឡើងពើមែនទេឡើងពើជាធម្មតាធម្មតាចាដល់ពេលយើងសូបឡើងពើបែបនេះចឹងបន្ទាប់មកថៃជើងចាំដល់ថៃជើងឲ្យធំធំមែនទេណាអ្នកទាំងអស់គ្នាថៃឲ្យអស់ណាជាពិសេសគឺអ្នកទាំងអស់គ្នាត្រូវតែបន្ធូរអ្នកទាំងអស់គ្នាត្រូវតែបធូរជើងហ្មងពេលកថៃជើងហើយបធូរហើយកូនក្បាលរបស់យើងកុំគិតទៅរឿងថាពេកលុបពេកលុបពេកយើងបធូរឲ្យធូរធូរហើយអ្នក